សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់សាលាភាសាអង់គ្លេស Edniche នៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នានឹងឃើញមេរៀនមួយដែលតាក់ទងជាមួយនឹងតេស្ត IELTS ហើយតេស្ត IELTS នេះគឺជាតេស្ត IELTS General ហើយយើងនឹងពិនិត្យមើលការសរសេរ Writing Task 1តាក់ទងជាមួយនឹងការសរសេរសំបុត្រការសរសេរសំបុត្រនៅទីនេះគឺខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាតាក់ទងជាមួយនឹង formal letter សរសេរសំបុត្រជាលក្ខណៈផ្លូវការឥឡូវនេះយើងទៅមើលមេរៀនរបស់យើងទាំងអស់គ្នាមុននឹងយើងមើលថាតើគេទៅសេ formal letter នឹងថាម៉េចយើងពិនិត្យមើលប្រធានបទសិនឲ្យយើងដឹងថាគេទៅសេតាក់ទងពីអីប្រធានបទរបស់គេនៅទីនេះគេដាក់ Your local council is considering closing a sports and leisure center that it runs in order to save money គេថាសហគមន៍របស់អ្នកកំពុងតែពិចារណាបិទមជ្ឈមណ្ឌលកម្សាន្តនិងលេងកីឡាមួយដើម្បីសន្សំលុយWrite a letter to the local council. In your letter, give details of how you and your friends or family use the center. គេថាឲ្យយើងទៅសេសំបុត្រមួយទៅកាន់ local council ហ្នឹងហើយនៅក្នុងសំបុត្រយើងឲ្យយើង provide ព័ត៌មានលម្អិតថាយើងមិត្តភ័ក្តិយើងឬក៏ក្រុមគ្រួសារសាច់ញាតិយើងប្រើប្រាស់ center ហ្នឹងបែបណា Explain why the sports and leisure center is important for the local community.ពន្យល់អំពីមូលហេតុថាតើហេតុអីបាន Sport Center ហ្នឹងដែលសម្រាប់កំសាន្តនិងលេងកីឡាហ្នឹងវាមានសារៈសំខាន់សម្រាប់សហគមន៍របស់យើង Describe the possible effects on local people if the center closes ពិពណ៌នាអំពីលទ្ធផលមួយចំនួនដែលប្រជាជននៅក្នុងសហគមន៍អាចទទួលបានបើសិនជាមជ្ឈមណ្ឌលហ្នឹងត្រូវបានគេបិទសួស្តីអ្នកទាំងអស់គ្នាម្ដងទៀតវីដេអូមេរៀនដែលអ្នកទាំងអស់គ្នាទើបតែបានឃើញមិញនេះគឺយើងដកស្រង់ចេញមកពី app Edniche Online នៅទីនោះអ្នកទាំងអស់គ្នាអាចឃើញវីដេអូមេរៀនតាក់ទងជាមួយនឹងតេស្ត IELTS ជាច្រើនទៀតបន្ថែមលើសពីនេះទៀតយើងក៏មានវីដេអូមេរៀនតាក់ទងជាមួយនឹង grammar TOEFL writing លក្ខណៈលក្ខហើយនៅក្រោមវីដេអូមេរៀនទាំងអស់ហ្នឹងគឺសុទ្ធតែមានលំហាត់ដើម្បីឲ្យអ្នកទាំងអស់គ្នាអនុវត្តធ្វើដើម្បីពង្រឹងសមត្ថភាពអ្នកទាំងអស់គ្នាបន្ថែមទៀតហើយដើម្បីប្រើប្រាស់ app Edniche Online បានគឺអ្នកទាំងអស់គ្នាត្រូវចុះឈ្មោះក្លាយទៅជាសមាជិករបស់ app សិនហើយការចុះឈ្មោះហ្នឹងគឺតម្រូវឲ្យអ្នកទាំងអស់គ្នាបង់ថ្លៃត្រឹមតែ2000រៀលប៉ុណ្ណោះក្នុងមួយថ្ងៃហើយអ្វីដែលកាន់តែពិសេសនោះគឺថាឥឡូវនេះសាលាភាសាអង់គ្លេស Edniche កំពុងតែបញ្ចុះតម្លៃពិសេសទៅលើថ្លៃសមាជិកភាពហ្នឹងទៀតបើអ្នកទាំងអស់គ្នាចុះឈ្មោះឥឡូវនេះគឺអ្នកទាំងអស់គ្នាបង់ថ្លៃសមាជិកភាពហ្នឹងក្រោម2000រៀលក្នុងមួយថ្ងៃហ្នឹងទៀតការបញ្ចុះតម្លៃនេះជិតផុតកំណត់ហើយអញ្ចឹងបើអ្នកទាំងអស់គ្នាចង់ចុះឈ្មោះសូមរួសរាន់ឡើងចេញមកភ្លាមគេទៅសេថា Dear Sir or Madam យើងដឹងហើយវាជា formal writing អញ្ចឹងយើងអត់មានទៅសេដាក់ឈ្មោះមិត្តភ័ក្តិរបស់យើងទេយើងត្រូវ Sir Madam អញ្ចឹងហើយដោយសារ local council យើងអត់ដឹងថាទៅសេទៅកាន់មនុស្សស្រីឬក៏ប្រុសទេ My name is John Johnson and I am writing to raise my concern regarding the plans to close our local sports and leisure center ចឹងអ្នកទាំងអស់គ្នាឃើញរបៀបដែលគេ introduce letter របស់គេមកគឺលក្ខណៈ formal ហ្មងគេអត់មានទៅសេថាខាងជួបគ្នាយូរអីណាអ្នកទាំងអស់គ្នាមើលគេទៅសេទៅគេណែនាំឈ្មោះហើយគេទៅសេមួយទៀតថាខ្ញុំទៅសេសំបុត្រនេះដើម្បីបង្ហាញអំពីការបារម្ភរបស់ខ្ញុំតាក់ទងជាមួយនឹងគម្រោងដែលប្រងទៅបិទមជ្ឈមណ្ឌលកម្សាន្តនិងលេងកីឡានៅក្នុងសហគមន៍របស់យើង It is hard to underestimate the importance of the center for citizens យើងមិនត្រូវមើលស្រាលអំពីសារៈសំខាន់នៃ center ហ្នឹងសម្រាប់ប្រជាជននៅក្នុងសហគមន៍ទេ In fact it became the point where we all meet each other to share some positive emotions and spend free time គេថាបើយើងមើលជាក់ស្ដែងមជ្ឈមណ្ឌលហ្នឹងវាគឺជាទីកន្លែងមួយដែលយើងជួបគ្នាហើយបង្ហាញអំពីអារម្មណ៍ល្អៗដាក់គ្នាហើយនឹងចំណាយពេលវេលាទៅនៃរបស់យើងAlso, one cannot miss the influence of sporting activities provided there on the heart of the people. បន្ថែមពីនេះទៀតយើងអត់អាចបាត់បង់នូវឥទ្ធិពលរបស់សកម្មភាពកីឡាផ្សេងៗទៀតដែលបានផ្ដល់នៅទីនោះសម្រាប់លើសុខភាពរបស់ប្រជាជនយើងបានទេការសរសេរនេះហាក់បីដូចជាអត់ follow តាម order នៃសំណួរឬក៏ instruction ដែលគេដាក់ឲ្យយើងទេពីព្រោះថា paragraph ទី1នេះបើតាមខ្ញុំមើលគេអត់ទៅសេ details ថាតើគេប្រើប្រាស់ center នឹងមិនទេផ្ទុយទៅវិញគេបែរជា
ខំប្រឹងបញ្យល់ថាហេតុអីបានអានឹងសំខាន់វិញសម្រាប់ local community ប្រហែលជានៅក្នុង paragraph មួយទៀតគេនឹងរៀបរាប់អំពីចំណុច detail ខាងលើនឹងវិញក៏ថាបានដែរពីព្រោះថាការសរសេរយើងអាចចេះសរសេរមួយណាមុនក៏បានដែរអត់ចាំបាច់សរសេរ in order តាមសំណួររបស់គេទេឥឡូវយើងទៅមើល paragraph មួយទៀត My family is used to going to the center several times a week គេថាគ្រួសាររបស់ខ្ញុំជាទូទៅ center ហ្នឹង 3-4 ដងក្នុងមួយសប្តាហ៍មានន័យថាគាត់មានទម្លាប់ទៅអញ្ចឹងគេប្រើពាក្យ is used to ដូចស៊ាំទៅកន្លែងហ្នឹងអញ្ចឹងណា My wife and I attend fitness lessons for adults on Monday and Wednesday after work ប្រពន្ធរបស់ខ្ញុំមកជាមួយនឹងខ្ញុំគឺទទួលការវឹកហាត់ផ្នែក fitness ហ្នឹងនៅថ្ងៃច័ន្ទនិងថ្ងៃពុធក្រោយពីម៉ោងធ្វើការរបស់យើង My two sons went to the center after school កូនប្រុសទាំងពីររបស់ខ្ញុំគឺទៅ center ហ្នឹងក្រោយពេលដែលគេរៀន They have a place there to do their work នៅទីនោះពួកគេមានកន្លែងមួយដែលគេអាចធ្វើការងាររបស់គេបាន To play with other children and relax in safe environment លេងជាមួយក្មេងៗដទៃទៀតហើយនឹងលំហែអារម្មណ៍នៅក្នុងបរិយាកាសមួយដែលមានសុវត្ថិភាព On weekends we usually meet friends there and go to swimming pool or open air tennis courts provided it doesn't rain cats and dogs គេថានៅចុងសប្តាហ៍យើងជាធម្មតាជួបជាមួយមិត្តភ័ក្តិរបស់យើងនៅទីនោះយើងទៅអាងហែលទឹកឬក៏ទៅតារាងលេងតេននីសដែលអត់មានដំបូលបើសិនជាអត់មានមេឃភ្លៀងខ្លាំងចឹងនៅក្នុង paragraph នេះគឺជាការពិពណ៌នា details ហើយថាតើគេប្រើប្រាស់ center នឹងម៉េចចឹងដូចខ្ញុំបានបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាមិញចឹងគឺគេទៅសេអត់ follow instruction នៃសំណួររបស់គេទេឥឡូវយើងទៅធ្វើ paragraph មួយទៀតថាតើ paragraph មួយទៀតហ្នឹងគេទៅសេចំណុចចុងក្រោយ describe the possible effects នឹងអត់បេសកកម្មរបស់សាលាភាសាអង់គ្លេស Edniche គឺចែកចាយវីដេអូមេរៀនទាំងអស់នេះដោយឥតគិតថ្លៃតែម្ដងប៉ុន្តែលទ្ធភាពរបស់យើងអត់អាចធ្វើទៅរួចទេអញ្ចឹងហើយបើយើងត្រូវការចូលរួមរបស់អ្នកទាំងអស់គ្នាតាមរយៈការក្លាយទៅជាសមាជិករបស់ app Edniche Online ការចូលរួមរបស់អ្នកទាំងអស់គ្នានឹងជួយដល់សាលាភាសាអង់គ្លេស Edniche ដើម្បីឲ្យមានលទ្ធភាពផលិតវីដេអូមេរៀនបន្ថែមទៀតបូករួមជាមួយនឹងលំហាត់ដែលទាំងអស់ហ្នឹងនឹងជួយឲ្យការសិក្សាភាសាអង់គ្លេសរបស់អ្នកទាំងអស់គ្នាកាន់តែប្រសើរទៅមុខទៀត I can think of several negative consequences the closure of the center could do ខ្ញុំអាចពិចារណាទៅឃើញអំពីលទ្ធផលអវិជ្ជមានមួយចំនួនបើសិនជាយើងបិទក្លឹបហ្នឹងចឹង paragraph នេះចេញមកភ្លាមគេបង្ហាញច្បាស់ហើយថាគេនឹងនិយាយអំពី possible effects ហ្នឹង Firstly, people could become less engaged in sports activities which will definitely affect their health ជាដំបូងនេះប្រជាជននឹងខកខានអត់បានលេងកីឡាហើយវានឹងប៉ះពាល់ទៅដល់សុខភាពរបស់គាត់ Secondly, children will lose the opportunity to spend their time in a healthy atmosphere and will spend more time at the street ចំណុចទី2ក្មេងៗនឹងបាត់បង់ឱកាសសម្រាប់ចំណាយពេលនៅក្នុងបរិយាកាសមួយដែលមានផាសុកភាពហើយនឹងចំណាយពេលបន្ថែមនៅលើផ្លូវថ្នល់វិញ Finally, for the people interested in sport, it will become more difficult to get to the place to exercise as the nearest sports center is in Tomtoon, which is 30 miles away. ចំណុចចុងក្រោយនេះប្រជាជនណាដែលមានចំណាប់អារម្មណ៍ផ្នែកលេងកីឡាហ្នឹងគាត់នឹងមានការលំបាកដើម្បីទៅរកទីតាំងសម្រាប់លេងកីឡារបស់គាត់ពីព្រោះថាមជ្ឈមណ្ឌលលេងកីឡាដែលជិតជាងគេគឺនៅតំបន់ Tomtoon ដែលវាមានចម្ងាយប្រហែលជា30ម៉ាយពីទីនេះអញ្ចឹងយើងឃើញថាគេបានឆ្លើយនៅសំណួរទាំងអស់ហើយដែលមានដាក់នៅក្នុង instruction របស់ task 1 នេះអញ្ចឹងគេបែងចែកវាចេញជា3 paragraph ដើម្បីរៀបរាប់តាម instruction ទាំង3ដែលគេប្រាប់មកយើងហ្នឹងឥឡូវនេះគេនឹង close letter របស់គេហើយឥឡូវយើងមើលរបៀបដែលគេ close វិញគេដាក់ I believe this question deserves close attention ខ្ញុំជឿថាសំណួរនេះគួរតែទទួលបានការចាប់អារម្មណ៍ខ្ពស់អត្ថន័យរបស់គេគឺចង់ប្រាប់ថាអាការដែលគេចង់បិទអាលើហ្នឹងហើយប្រជាជនចោទសួរថាតើបិទហ្នឹងត្រូវខុសហ្នឹងគេចង់ឲ្យ council ហ្នឹងពិចារណាអំពីសំណួរដែលគេចោទសួរហ្នឹង Yours faithfully John Johnson ចឹងរបៀបដែលគេបិទសមុទ្រមកវិញ Yours faithfully ហ្នឹងគឺជាលក្ខណៈ formal ហើយព្រោះយើងដឹងថា formal letter បានគេប្រើប្រាស់ Yours faithfully ហ្នឹងបើវា informal វិញគេអត់ប្រើអញ្ចឹងទេគេអាចដាក់ with love គេអាចដាក់ sincerely អីក៏បានដែរ formal letter ហ្នឹងវាមានលក្ខណៈអញ្ចឹង
ចំណុចសំខាន់គឺរឿង start ហ្នឹងហើយរឿង close មកវិញហ្នឹងហើយនៅក្នុងការសរសេររបស់យើងក៏យើងត្រូវសរសេរជាលក្ខណៈ formal ដែរដើម្បីបង្ហាញអំពីសាច់រឿងច្រើនជាងយើងបង្ហាញអំពីអារម្មណ៍របស់យើងអីវិញចំណុចសំខាន់មួយទៀតគឺយើងត្រូវឆ្លើយសំណួរដែលគេចោទសួរមកយើងទាំងអស់ពីព្រោះយើងឆ្លើយទាំងអស់បើយើងទទួលបានបន្ទុកផ្នែក task achievement អញ្ចឹងបើគេឲ្យយើង3យើងឆ្លើយទាំង3ទៅបើទោះជាវាអត់ in order ក៏វាអត់អីដែរចប់ហើយវីដេអូមេរៀនរបស់យើងមានតែប៉ុណ្្នឹងទេបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់ចុះឈ្មោះក្លាយទៅជាសមាជិករបស់ app Edniche Online សូមតាក់ទងទៅ Telegram ដែលមានលេខ011 45 55 67អរគុណជំរាបលា